សួស្តីថ្ងៃនេះខ្ញុំចង់បង្ហាញអំពីវិធីសុំ password របស់មិត្តភ័ក្តិដោយមិនបាច់ប្រើលេខឬក៏ code password ដែលយើងប្រើជាមួយនឹង QR code Wi-Fi របស់ទូរស័ព្ទមិត្តភ័ក្តិរបស់យើងអញ្ចឹងបើសិនជាទូរស័ព្ទរបស់គាត់ប្រើជាមួយនឹង Huawei យើងអាច scan បាទ scan QR code បានអញ្ចឹងឧទាហរណ៍ថាបើសិនជាលើខ្ញុំនឹង scan QR code ទីហោថាយើងចង់បាន password ហ្នឹងអញ្ចឹងទី1យើងត្រូវបើក SIM របស់យើងហើយយើងចូលទៅ download app មួយឈ្មោះ Wi-Fi QR code scan QR code generate free Wi-Fi បាទចូល download ឲ្យនឹងមកបន្ទាប់មកទៀតយើង open វាមកផែនវាចេញស្ពាំងទាំងចិត្តធ្វើអញ្ចឹងអញ្ចឹងយើងចុចមានន័យថាយើងយើងបើកកន្លែង Q code នេះនេះប៊ូតុងនេះកន្លែងប៊ូតុងនេះចុចលើនឹងមកបើអានឹងខ្ញុំទៅចាប់ធ្វើបើតែឯងនេះដាក់នឹង QR code នេះអញ្ចឹងចេញ password មកបាទពេលដែលចេញ password ហើយគឺវានឹង connect ទៅ password wifi នឹងតែម្ដងអញ្ចឹង password វា802600035អានឹងគឺជា password wifi នឹង password ហើយអញ្ចឹងយើងអាច copy password នឹងទុកក៏បានដែរឧទាហរណ៍ថាឥឡូវខ្ញុំ forget password ឧទាហរណ៍ថាខ្ញុំ forget password ខ្ញុំចុចជួបហើយខ្ញុំចុចលើជាមួយ wifi ខ្ញុំយកពាក្យ forget នឹងវាបាទឥឡូវខ្ញុំអត់មាន password wifi ទៀតទេហើយខ្ញុំ back មកវិញអញ្ចឹងវា load ចូលមកទៀតអញ្ចឹងខ្ញុំជាមួយខ្ញុំ forgot អស់ forgot អញ្ចឹងលែងចូលអត់មានជាប់ password ណាទេអញ្ចឹងបន្តមកទៀតយើងចុចមកក្នុងកន្លែងscan QR code យើងវិញមកបាទចុច line scan QR code មកហើយបន្តមកយើង scan ណាហ្នឹងបាន scan ណាវានឹង connect បើសិនយើងចង់ទៅ connect ទៅ wifi យើងចុចលើនឹងមកអញ្ចឹងវា connect wifi យើងបានតែម្ដងយើងអត់ចាំបាច់ជួគេបង password ប៉ុន្មានទេគ្រាន់តែសុំទូរស័ព្ទគេមកហើយចុចលើ wifi របស់គេទៅគឺវានឹងបង្ហាញ QR code នឹងមកហើយអញ្ចឹងយើងឃើញ password របស់គេហើយនឹងឈ្មោះ Wi-Fi របស់គេតាមដល់